រដ្ឋាភិបាលបង់ក្លាដេសបានរៀបចំពិធីកាន់ទុក្ខដោយសូត្រធម៌នៅបណ្ដាវិហារអ៊ីស្លាមទូទាំងប្រទេសជាពិសេសនៅក្នុងរដ្ឋធានីដាកានៅថ្ងៃអង្គារដើម្បីឧទ្ទិសវិញ្ញាណក្ខន្ធចំពោះអ្នកស្លាប់នៅក្នុងបាតុកម្មហិង្សាអ្នកស្លាប់នៅក្នុងការប៉ះទង្គិចគ្នានិងការបង្ក្រាបបាតុករមានចំនួនយ៉ាងតិច205នាក់មានស្លាប់ទាំងនិស្សិតនិងប៉ូលីសទន្ទឹមនឹងការរៀបចំពិធីបុណ្យកាន់ទុក្ខរដ្ឋអំណាចបង់ក្លាដេសក៏បានប្រកាសបិទគណៈបកប្រឆាំងមួយឈ្មោះថា Jamaat El Islami និងហាមឃាត់ចលនានិស្សិតឈ្មោះ Shiabia ព្រោះតែស្ថាប័នទាំងពីរនេះបានជំរុញបំផុសចលនាបដកម្មនាពេលកន្លងទៅដំណឹងបិទគណៈបកនិងចលនានិស្សិតនេះប្រកាសចេញដោយរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនដែលជាអគ្គលេខាធិការរបស់គណៈបកកាន់អំណាចទង្វើរបស់អាញាធិបតេយ្យបង់ក្លាដេសហាក់ដូចជាយកប្រេងចាក់លើភ្លើងសមាគមនិស្សិតប្រឆាំងនឹងការរើសអើងដែលជាក្រុមដឹកនាំបាតុករមួយក្រុមដ៏ធំបានចេញសេចក្តីថ្លែងការណ៍ស្ដីបន្ទោសថារដ្ឋអំណាចមិនខំប្រឹងស្វែងរកយុត្តិធម៌ឲ្យជនរងគ្រោះបាត់បង់ជីវិតនោះឡើយហើយថែមទាំងសើចចំអកឲ្យអ្នកស្លាប់ទៅទៀតសមាគមនិស្សិតបញ្ជាក់ថារដ្ឋអំណាចផ្គើនធ្វើមិនដឹងមិនឮចំពោះបបហេតុបាតកម្មនិងការទៀមទារបស់បាតកោដូច្នេះហើយសមាគមក្រុមនិស្សិតបាតកោបានប្រកាសអំពាវនាវឲ្យចូលរួមសាមគ្គីភាពគ្នាធ្វើបាតកម្មឲ្យកាន់តែធំឡើងធំឡើងនៅទូទាំងប្រទេសសូមរំលឹកថានិស្សិតបាតកោបានទៀមទាឲ្យដោះលែងមេដំណាងបាតកោចំនួន6នាក់ដែលត្រូវនគរបាលចាប់ឃុំខ្លួនបាតកោក៏ទៀមទាឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលថ្លែងសូមអភ័យទោសជាសាធារណៈចំពោះការបង្ក្រាបហិង្សាសម្លាប់ជីវិតបាតកោហើយថែមទាំងត្រូវបណ្ដេញរដ្ឋមន្ត្រីមួយចំនួនចេញពីតំណែងព្រមទាំងបើកសាលានិងសកលវិទ្យាល័យឡើងវិញមិនតែប៉ុណ្ណោះបុព្វហេតុធំរបស់បាតកម្មនេះគឺទាមទារលុបចោលច្បាប់កំណត់កូតាជ្រើសរើសមន្ត្រីរដ្ឋការច្បាប់ជ្រើសរើសមន្ត្រីសាធារណៈនេះត្រូវបាតកោចាត់ទុកថាមានភាពអយុត្តិធម៌មានភាពរើសអើងនិងទុកតែកន្លែងធ្វើការល្អល្អឲ្យកូនចៅមន្ត្រីគណៈបកកាន់អំណាចបើតាមកាសែតនៅក្នុងស្រុកបង់ក្លាដេសរហូតមកទល់នឹងពេលនេះបាតកោយ៉ាងហោចពី 9,000 ទៅ 10,000 នាក់ត្រូវរត់អំណាចបង់ក្លាដេសចាប់ឃុំខ្លួនជាបន្តបន្ទាប់អង្គការសង្គមស៊ីវិលនិងឧត្តមស្នងការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចង្អុលមុខថ្កោលទោសអាញាធិបតេយ្យបង់ក្លាដេសចំពោះការបង្ក្រាបបង្ហូរឈាមសម្លាប់មនុស្សអស់ជាច្រើនសហគមន៍អឺរ៉ុបតាមរយៈប្រមុខការទូតលោក Joseph Borrell បានបកអាក្រាតសកម្មភាពរំលោភសិទ្ធិមនុស្សពីសំណាក់រដ្ឋាភិបាលបង់ក្លាដេសប្រមុខការទូតអឺរ៉ុបក៏បានចាត់ទុកការបង្ក្រាបរបស់អាញាធិបតេយ្យទៅលើបាតកោថាជាបទល្មើសឧក្រិដ្ឋឃាតកម្មហើយចំពោះកងកម្លាំងដែលចាប់ខ្លួននឹងធ្វើទារុណកម្មទៅលើបាតកោសហភាពអឺរ៉ុបថាត្រូវតែវែកមុខរកអ្នកទទួលខុសត្រូវ